ថ្ងៃនេះខ្ញុំហូបបាយបើមិនអស់3ចានក៏5ចានមកហើយសើចអស់3 4ចានហូបអត់ឆ្អែតទេដឹងមូលហេតុមិនដឹងមូលហេតុអីអត់ ចាំបេះដូងធ្វើមកហូបឲ្យញ៉ាំ មិនចាំបេះដូងហ្នឹងបាទនេះរាល់ថ្ងៃម៉ាក់តែធ្វើសោះហ្នឹងទំចូលចក្រានថ្ងៃហ្នឹងឯងមកមកធ្វើដល់ថ្ងៃថ្ងៃមុនជៀនពងទាញ៉ាំខ្លួនឯងហ្នឹង បងអានដល់ ឯងថ្ងៃហ្នឹងហូបអីថ្ងៃហ្នឹង ហ្នឹងអឺឆាប្រ ឆាបន្លែគ្រប់មុខអត់មានផ្សិតមានអូលីគ្នាបាទឆាបន្លែសាច់គោជាតិមិនតែថ្ងៃនេះអានេះដាក់ទឹកត្រីតិចមែន សិនអានេះមកតែប្រាក់ចានឡើងឡើងណា នឹងដាក់ប៉ុណ្្នឹងមិនត្រៃបើបន្លែមកកណ្ដោសាច់មកកណ្ដោនោះ សិនអាជំនួយដាក់អឺភេងជុំហ្នឹងភេងចោត ខ្ញុំប្រហែលជាអាចអាចយ៉ាងតិចក៏3ចានដែរថ្ងៃនេះតែដងហូបទៅឡើងគីឡូថតដល់ឯងឈប់ស្រឡាញ់ចឹង ហើយឡើងគីឡូគីឡូមកដែរណា សង្ស័យមកសង្ស័យហុកឯហ្នឹង ដាក់ហុក អត់ហុកឈប់ស្រឡាញ់ទេ ដាក់ហុកមិនគេចៃទៅ អូហុកហុកសំបែកទេដែរអូនណាគីឡូហុកមានអីបងកម្ពស់បាន1ម៉ែត្រ60ជាងហើយតា1ម៉ែត្រ67 68តា មួយសិនក ុំឲ្យគីឡូដូចគ្រូខៃ អានេះខ្ញុំគីឡូប៉ុណ្ណឹងឯងខ្ញុំស្រឡាញ់ តែបងអត់ដែរបានគីឡូ59ទេណាអត់ដែរបានគីឡូ59ទេតែស្គាល់ណៃបានគីឡូដល់59សម័យ59 8ណា លើបាន65 ហើយជាអត់ទេខ្លាចដុសបាសពង បើយើងមិនអ្នកផឹកអត់ដោះ ចឹងអត់ត ថតឲ្យ20ទីហ្មង អេឲ្យហើយឲ្យបងដឹងថាស្នាដៃបើបើបើបងថតកាត់ទៅបងប្អូនថាមកចលោចលោណាយល់អត់ដល់ពេលយើងថតបាទថតឲ្យហើយ ដាក់រឿងអស់ហើយឃើញហើយចាមួយខាត់ខាត់ទៅ នេះលាយគ្រឿងខ្លួនឯងបាទអញ្ចឹងប្រូភីអនឯងមើលឲ្យហើយណាកុំកុំថាមកចលើចលើអត់ទេណាធ្វើតឲ្យហើយនៅស្ករអូនអត់ដាក់ ដាក់ស្ករត្នោតបងដាក់ស្ករ អូស្ករត្នោតហើយមិនបន្លែទេនេះចាក់ស្ដាយហ្នឹងជ្រើអត់ចេះធ្វើស្រែទេ អឺទីកោចាំស្រាប់បងបាញ់បាញ់ធ្វើស្រែអីយូរយូរហ៎ អូនអូនដាំបាយឆ្អិនអត់ មកងាយបាទ ដាំបាយខ្ជូង ចា ដាំបាយឆ្អិនទេ ឆ្អិន ដល់ដាំអស់ ហ្នឹងហើយ ឥឡូវសួរប្រកាត់ភ្លើងឆេះអត់ ហាចង់ថ្ងៃមុនមិនផុតកាត់ភ្លើងម្ដង ចឹងគីឡូឆ្លុកផ្សែងរត់ចោលចក្រាន មកអត់ចាក់ចាក់ចាក់ទៅយ៉ាងនេះមកទៅ ដល់ចឹងបងប៉ណ្ណឹងដឹងស្នាដៃបាទ BA បេះដូងខ្ញុំធ្វើនេះគឺជាក់ស្ដែងបាទ ថយលបឿននេះអាថយលបឿនចាក់មានទឹកខាង អរគុណបងអរគុណបាទបាយបាយ។